ជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នា។ថ្ងៃនេះជួបនឹងខ្ញុំម្ដងទៀតសម្រាប់បងប្អូនណាដែលត្រូវការ boost view នៅក្នុង TikTok របស់យើងចំពោះការ boost view ផងដែរគឺអត់មានអីពិបាកទេដែលយើងទៅគ្រាន់តែត្រូវការ link វីដេអូរបស់យើងប៉ុណ្ណឹងឯងហើយឧទាហរណ៍ថានេះខ្ញុំយកវីដេអូនេះមក boost view ហើយយើងខ្ញុំក៏ចូលទៅក្នុងវីដេអូហ្នឹងបន្ទាប់មកនេះខ្ញុំក៏ boost link នៅក្នុង copy link នៅក្នុងវីដេអូហ្នឹងអញ្ចឹងយើងចូលនៅក្នុងវីដេអូហ្នឹងមក ខ្ញុំជាអ្នកប្រមាញ់ទីក្រុង បន្ទាប់មកគឺយើងចុចកន្លែង share ពេលដែលយើងចុចកន្លែង share ហើយយើងនឹងឃើញពាក្យ copy link ហើយហើយយើងក៏ copy link មកពេលដែលយើង copy link អីហើយជំហានបន្ទាប់នោះគឺយើងត្រូវចូលទៅក្នុង website របស់យើងឬក៏អឺ Safari ដើម្បីចូលទៅក្នុង Google ហើយ search ពាក្យថាសបាយ SMM បងប្អូន search ពាក្យសបាយ SMM ពីដើមរហូតដល់ចប់ដូចនេះខ្ញុំចឹងមកបន្ទាប់ពី search បែបហ្នឹងហើយបងប្អូននឹងឃើញ website មួយនៅខាងលើគេដែលមានឈ្មោះថាសបាយ SMM ជាមួយនឹង logo រូបតុក្កតាពេលដែលបងប្អូនឃើញអឺ website ហ្នឹងហើយបងប្អូនគ្រាន់តែចុចនៅលើ website ហ្នឹងមកពេលដែលយើងចុចនៅលើ website ហ្នឹងហើយមកដល់កន្លែងនេះយើងគ្រាន់តែដាក់ username នេះខ្ញុំគឺមាន username របស់នេះខ្ញុំបន្ទាប់មកទៀតគឺយើងដាក់ password បន្ទាប់ពីយើងដាក់ password ហើយគឺយើង log in ចូលប្រើប្រាស់ក្នុងការ log in នោះផងដែរគឺយើងគ្រាន់តែដាក់ username ហើយ password log in ចូលហ្មងទេតែចំពោះបងប្អូនដែលមិនទាន់បានចុះឈ្មោះប្រើប្រាស់ website អាចចុចកន្លែង sign up នៅខាងលើហើយទៅមើលពីរបៀបចុះឈ្មោះប្រើប្រាស់ website នៅក្នុង channel YouTube របស់នេះខ្ញុំដែលនេះខ្ញុំបានផុសវីដេអូមុនហើយហើយពីរបៀបចុះឈ្មោះប្រើប្រាស់ website ហើយបងប្អូនគ្រាន់តែដាក់ username និង email ហើយត្រូវចាំ username ហើយ email នឹងផងទៅព្រោះពេលដែលថ្ងៃក្រោយយើងចង់ចូលព្រោះសេវាកម្មផ្សេងទៀតទៅយើងគ្រាន់តែដាក់ហ្នឹងហើយ log in ចូលហ្មងតែបើបងប្អូនងាយភ្លេចទេអាច screenshot ទុកឬក៏ note ទុកក៏បានដែរពេលដែលយើង log in ហើយគឺយើងបានមកដល់កន្លែងនេះបងប្អូនឃើញមានអឺក្នុងកេណនី website របស់នេះខ្ញុំគឺមានទឹកប្រាក់ចំនួនបន្តិចបន្តួចដែរហើយកន្លែងដាក់ប្រាក់គឺនៅកន្លែងសញ្ញាព្រួញខាងលើគេនៅខាងឆ្វេងដៃហ្នឹងហើយបន្ទាប់មកទៀតយើងមកមើលកន្លែងអឺ boost សេវាកម្មហ្នឹងគឺយើងត្រូវចូលយកសេវាកម្មយើងរកសេវាកម្ម TikTok មកបន្ទាប់ពីយើងរកសេវាកម្ម TikTok ហើយយើងអូសមកខាងក្រោមឃើញពាក្យ category ឃើញកន្លែងមួយនៅខាងក្រោមហ្នឹងគឺយើងចុចនៅលើកន្លែងហ្នឹងមកពេលដែលយើងចុចនៅលើកន្លែងហ្នឹងហើយយើងអូសរកមើលពាក្យថា TikTok view ហើយក៏វាមិនមែនមានតែ TikTok view មួយដែរគឺវាមាន TikTok ច្រើនទៀតមាន TikTok like share ឬក៏ TikTok comment អីចឹងទៅគឺវាមានច្រើនក្នុងសេវាកម្ម TikTok ហ្នឹងប៉ុន្តែវីដេអូយើងឯនេះគឺ focus ទៅលើ TikTok view ចឹងយើង select យក TikTok view មកបន្ទាប់ពីយើង select យក TikTok view ហើយមកដល់កន្លែង service គឺយើងចុចនៅលើហ្នឹងដើម្បីមើលសេវាកម្មវាមួយមួយឧទាហរណ៍ថាតម្លៃទី1មានតម្លៃ0.01ក្នុង1000 view តម្លៃទី2មានតម្លៃ0.01ដូចគ្នាក្នុង1000 view ហើយតាមតម្លៃវានីមួយៗគឺខុសគ្នាបន្តិចតួចអញ្ចឹងបន្ទាប់ពីយើងយកអាហ្នឹងអីហើយគឺយើងមើលសេវាកម្មណាដែលយើងគិតថាសមរម្យដែលយើងគួរយកយើងយកមកឲ្យទូហៅថានេះខ្ញុំយកវីដេអូទី1បន្ទាប់មកទៀតគឺយើងមកដល់កន្លែងនេះគឺយើងត្រូវ paste link វីដេអូដែលយើងបាន copy ពីដើមវីដេអូហ្នឹងដាក់ចូលកន្លែងហ្នឹងមកបន្ទាប់ពីយើងដាក់ link អីហើយមកដល់កន្លែងនេះគឺជាចំនួន view ដែលយើងត្រូវដាក់បងប្អូនអាចដាក់ពីចំនួន100 view ឡើងទៅហើយ1000 view យើងចំណាយត្រឹមតែ0.010ទេហើយបន្ទាប់មកទៀតយើងចុច submit នៅខាងក្រោមបន្ទាប់ពីយើងចុច submit ហើយយើងនឹងឃើញលទ្ធផលលោតចូលទៅក្នុង TikTok របស់បងប្អូនគ្រាន់តែរងចាំរយៈពេល4ទៅ5នាទីឯងហើយវាលោតវិក័យប័ត្រមកបែបនេះបានន័យថាការបញ្ជាទិញសេវាកម្មរបស់យើងនឹងគឺជោគជ័យរួចរាល់ជាការស្រេចហើយហើយបងប្អូនមានចម្ងល់កន្លែងណាអាច comment នៅខាងក្រោមវីដេអូបានហើយចាំជួបគ្នានៅវីដេអូក្រោយវីដេអូយើងគឺមានតែប៉ុណ្្នឹងទេអរគុណនិងជម្រាបលាបងប្អូនទាំងអស់គ្នា។